បាទសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃសុក្រទី20ខែមករាឆ្នាំ2017នេះរួមមានពលករខ្មែរនៅថៃប្រមានធ្វើកោតកម្មប្រឆាំងនឹងក្រសួងការងារកម្ពុជា រដ្ឋមន្ត្រីក្រសួងបរិស្ថានថាប្រជាពលរដ្ឋនៅតែបន្តកាប់ឈើ រួមទាំងព័ត៌មានសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទណាត់សុភីសូមជូនព័ត៌មានពិស្ដា ពលរដ្ឋខ្មែរចំណាក់ស្រុកទៅធ្វើការនៅថៃរាប់រយនាក់បានស្នើដល់អាជ្ញាធរថៃសូមធ្វើកោតកម្មប្រឆាំងការលើកឡើងរបស់ក្រសួងការងារកម្ពុជាដែលចោទពួកគេថាមិនបានបង់ប្រាក់ថ្លៃលិខិតឆ្លងដែនគ្រប់ចំនួនលោកជ័យដៃជះអាយុ36ឆ្នាំជាតំណាងពលករពលករនីប្រមាណ500នាក់ដែលកំពុងបម្រើការងារនៅប្រទេសថៃបានស្នើសុំធ្វើកោតកម្មរយៈពេល3ថ្ងៃនៅមុខស្ថានទូតកម្ពុជាប្រចាំនៅទីក្រុងបាងកកប្រទេសថៃចាប់ពីថ្ងៃទី23ដល់ថ
ដែលមានប្រវត្តិរស់នៅក្នុងប្រទេសកម្ពុជាដែលបានប្រមានធ្វើកតកម្មទាមទារសូមលិខិតឆ្លងដែនដែលពួកគេបានធ្វើតាំងពីឆ្នាំ2009និងបដិសេធការចោទប្រកាន់របស់ក្រសួងការងារកម្ពុជាដែលថាពួកគេមិនបានបង់ប្រាក់គ្រប់ចំនួននិងតម្រូវឲ្យបង់ប្រាក់បន្ថែមដើម្បីទទួលបានលិខិតឆ្លងដែន វីអូឌីបានតេតងទៅលោកហេងសួរអ្នកនាំពាក្យក្រសួងការងារដើម្បីសុំការឆ្លើយបំភ្លឺប៉ុន្តែទូរសាពចូលគ្មានអ្នកទទួលលោកអ្នកនាងស្ដាប់ជាទីមេត្រីចំណែកឯក្នុងចំនួនដកកម្រមួយជាមួយអ្នកសារព័ត៌មានអណវិញការពីថ្ងៃទី15ខែមករាម្សិលមិញរដ្ឋមន្ត្រីក្រសួងបរិស្ថានបានអះអាងថាអាជ្ញាធរមានការលំបាកក្នុងការទប់ស្កាត់ការលួចដកហូតឈើពីប្រជាពលរដ្ឋព្រោះតែដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃ ទោះជាយ៉ាងណាសកម្មជនការពីព្រៃឈើថាការលួចកាប់ឈើតិចតួចរបស់ពលរដ្ឋមិនបានធ្វើឲ្យហិនហោចដោយការលួចកាប់ព្រៃឈើរបស់អ្នកមានអំណាចនោះទេរីកាបន្តដោយលោកហ៊ុតវុធីមន្ត្រីជាន់ខ្ពស់នៅក្រសួងបរិស្ថានការពីរសៀលសមមិញបានឲ្យដឹងថាក្រសួងបរិស្ថាននៅតែជួបបញ្ហាប្រឈមក្នុងការទប់ស្កាត់បទល្មើសព្រៃឈើពីសំណាក់ប្រជាពលរដ្ឋក្រោមហេតុផលដើម្បីដោះស្រាយបញ្ហាជីវភាព ថ្លែងក្នុងសន្និសីទសារព័ត៌មាននៅឯទីស្តីការក្រសួងបរិស្ថានការពីថ្ងៃទី19ខែមករារដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអាលមានប្រសាសន៍ថាប្រជាពលរដ្ឋនៅតែបន្តលួចកាប់ឈើដោយប្រើប្រាស់ម៉ូតូនិងគោយន្តហើយលោកបញ្ជាក់ថាបញ្ហានេះអាជ្ញាធរនឹងស្ថាប័នពាក់ព័ន្ធមានការលំបាកក្នុងការទប់ស្កាត់ខណៈប្រជាពលរដ្ឋចូលទៅកាប់ឈើដើម្បីដោះស្រាយជីវភាពនៅក្នុងគ្រួសារបញ្ហានេះវាត្រូវស៊ីវិលបាទក្នុងការប្រែក្ល
đang bị tan hay đặc biệt chun tranh bà đôi việc đôi chia lặn nặng đôi cái small đình co chẳng là nó cứ vừa miên quạt chỉ riêng rõ ngay như thế và chẳng dương từ khất khom trong phai thứ mấy phai khai và phai khai chi phiếu bạc quan chăn ngay bạc quan nó ở bàn phía sau chỉ muốn ấy ở đồ bò nát ai có cho còn đây bàn sang chứ phần phải lời chơi សកម្មជនប្រៃឈើនិងបរិស្ថានលោកអ៊ូចលេងលើកឡើងថាប្រជាពលរដ្ឋបើទោះជាកាប់ឈើដើម្បីដោះស្រាយជីវភាពមួយរយឆ្នាំទៀតក៏មិនអស់ឈើយើងដែរសំខាន់បំផុតគឺឈ្មោះនៃកាប់មួយថ្ងៃមួយគីឡូម៉ែត្រឬមួយខែ10គីឡូម៉ែត្រនោះដែលជាមូលហេតុធ្វើឲ្យវិនិច្ឆ័យកម្មប្រៃឈើនៅប្រទេសកម្ពុជាយើងកុំបន្ទោសប្រជាពលរដ្ឋក្រីក្រដែលលោកគាត់តែរកទទួលទានចំឆ្នាំអានេះយើងមិនមែនជាអ្នកទទួលខុសត្រូវផ្នែកសង្
ខិតខំរលែងណាមួយដើម្បីទម្លាក់កំហុសអំពីព្រឹត្តិការណ៍ព្រៃឈើនៅក្នុងប្រតិកម្មទៀតសមាជិកបណ្ដាញសហគមន៍ព្រៃឡង់ខេត្តកំពង់ធំលោកហ៊ឿនសុភិបប្រាប់ពីយោបល់ជំនាញការកាប់ឈើរបស់ពលរដ្ឋដោយថាប្រសិនបើរដ្ឋាភិបាលព្យាយាមរកមុខរបរស្របច្បាប់ឲ្យប្រជាពលរដ្ឋដូចជាជំរុញផ្លែកសិកម្មគឺមិនពិបាកទេព្រោះការកាប់ឈើមិនមានចំណេញប៉ុន្មានទេហើយត្រូវប្រឈមនឹងផ្លូវច្បាប់យើងសង្ឃឹមជាមួយអ្នករក
ដែលមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងខេត្តកណ្ដាលមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងខេត្តកណ្ដាលមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងខេត្តកណ្ដាលមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងខេត្តកណ្ដាលមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងខេត្តកណ្ដាលមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងខេត្តកណ្ដាលមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្
ប្រទេសកម្ពុជាឈានមុខគេខាងការបំផ្លាញព្រៃឈើធម្មជាតិនិងព្រៃឈើស្ថិតក្នុងតំបន់ការពារដោយសារតែការទន្ទ្រានយកដីរបស់ក្រុមហ៊ុនសម្រាប់ដាំដំណាំកៅស៊ូនិងការកាប់ឈើខុសច្បាប់ប៉ុន្តែក្រសួងបរិស្ថានកម្ពុជាបានប្រតិកម្មនិងចរាចរណ៍ទៅនឹងនេះដែលផ្សព្វផ្សាយដោយអង្គការអន្តរជាតិនោះហើយបានចាត់ទុកទង្វើនេះជាចេតនាញុះញង់និងបំភាន់សាធារណមតិដើម្បីបង្កឲ្យមានការរិះគន់វាយប្រហារទៅលើការដឹកនាំរបស់រដ្ឋាភិបា
ពីឆ្នាំ1965កម្រោះព្រៃឈើកម្ពុជាមានប្រមាណ73%ហើយវាបានថយចុះមកនៅប្រមាណ50%ក្នុងឆ្នាំ2010ដែលការធ្លាក់ចុះនេះបណ្ដាលមកពីកំណើននៃការប្រើប្រាស់ដីកសិកម្មពិសេសដីសម្បត្តិសេដ្ឋកិច្ច ខ្ញុំ VOD ភ្នំពេញប្រិមត្តកំពុងស្ដាប់VOD ជាទីមេត្រីនាយករដ្ឋមន្ត្រីកម្ពុជាស្នើឲ្យប្រធានាធិបតីនៃប្រទេសស្វីសបង្កើនការវិនិយោគជាមួយកម្ពុជាឲ្យបានលើសពី ក្នុងឱកាសនៃជំនួបវេទិកាសេដ្ឋកិច្ចពិភពលោកនៅប្រទេសស្វីសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏មានការណាត់ជួបជាទ្វេភាគីជាមួយប្រធានាធិបតីប្រទេសស្វីសលោកស្រីដូរីលូសឺតកាលពីម្សិលមិញក្នុងជំនួបនោះលោកនាយករដ្ឋមន្ត្រីបានស្នើឲ្យពង្រីកទំហំពាណិជ្ជកម្មនៃប្រទេសទាំងពីរដែលសព្វថ្ងៃមានប្រមាណជាង30លានដុល្លារដែលមានទំហំធំឡើង លោកនាយករដ្ឋមន្ត្រីក៏បានស្នើសុំឲ្យជួយបន្តបណ្ដុះបណ្ដាលធនធានមនុស្សនៅកម្ពុជាលោកនាយករដ្ឋមន្ត្រីក៏អរគុណរដ្ឋាភិបាលស្វីសដែលបានជួយនិងផ្ដល់ជំនួយដល់កម្ពុជាកន្លងមករួមទាំងជំនួយផ្នែកដោះមីនសុខាភិបាលនិងជំនួយផ្នែកតុលាការកាត់ក្តីខ្មែរក្រហមនៅក្នុងកិច្ចពិភាក្សាទ្វេភាគីនោះ ក្នុងនាមព្រះមហាក្សត្រកម្ពុជាលោកហ៊ុនសែនបានអញ្ជើញលោកស្រីប្រធានាធិបតីស្វីសមកទស្សនកិច្ចកម្ពុជានៅពេលសមរម្យមួយនិងស្នើឲ្យលោកស្រីជួយជំរុញអ្នកវិនិយោគទុនក្នុងប្រទេសស្វីសមកចូលរួមនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកស្ដីពីអាស៊ានដែលនឹងធ្វើនៅកម្ពុជានៅខែឧសភាឆ្នាំ2017ខាងមុខនេះផងដែរ ព្រៃមិត្តកំពុងស្ដាប់វីដេអូជាទីមេត្រីចំណែកឯប្រធានគណៈមេធាវីអណត្តិ11អនុវិញត្រូវបានតែងតាំងជាផ្លូវការកាលពីម្សិលមិញបន្តពីលោកធ្លាប់ជាប់ម្ដងកាលពីជាង10ឆ្នាំមុនតែត្រូវដៃគូប្រជែងជំទាស់មិនព្រមប្រគល់ដំណែងឲ្យលោកមេធាវីស៊ុនវិសាលដែលបច្ចុប្បន្នជាសមាជិកក្រុមប្រឹក្សាអ្នកច្បាប់នៃទីស្តីការគណៈរដ្ឋមន្ត្រីជាប្រធានក្រុម ហ៊ុនមេធាវីនិងជាសាស្ត្រាចារ្យច្បាប់ផងនោះត្រូវបានចូលកាន់តំណែងផ្លូវការជាប្រធានគណៈមេធាវីកម្ពុជាកាលពីម្សិលមិញបន្តពីលោកត្រូវបានមេធាវីភាគច្រើនបោះឆ្នោតជ្រើសរើសជាប្រធានកាលពីថ្ងៃទី16ខែតុលាឆ្នាំ2016កន្លងទៅលោកត្រូវបានជ្រើសរើសជាប្រធានគណៈមេធាវីកម្ពុជាសម្រាប់អាណត្តិទី11បន្ទាប់ពីលោកប៊ុនហ៊ុនដែលផុតអាណត្តិនោះ គូរំលឹកផងដែរថាលោកមេធាវីស៊ុនវិសាលធ្លាប់ត្រូវបានសមាជិកគណៈមេធាវីបោះឆ្នោតឲ្យជាប់ជាប្រធានសម្រាប់អាណត្តិទី5ម្ដងរួចមកហើយកាលពីឆ្នាំ2004តែតំណែងនេះត្រូវបានមេធាវីដែលប្រកួតប្រជែងគឺលោកមេធាវីគីតិចដែលបច្ចុប្បន្នជាមេធាវីរាជរដ្ឋាភិបាលនិងជាអនុប្រធានក្រុមប្រឹក្សាអ្នកច្បាប់នៃទីស្តីការគណៈរដ្ឋមន្ត្រី ប្រឹងតវ៉ាឲ្យស្ថាប័នតុលាការដោយមិនព្រមប្រគល់ដំណែងនេះឲ្យទៅលោកស៊ុនវិសាលនោះទេពេលនោះលោកគីតិចត្រូវបានកាន់ដំណែងជាប្រធានគណៈមេធាវីនេះចំនួន2អាណត្តិជាប់គ្នាដោយពោពេញដោយភាពចម្រុងចម្រាសបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះ ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពឹងមេតាព័ត៌មានអន្តរជាតិចាប់ដើមចេញពីប្រធានាធិបតីថ្មីរបស់អាមេរិកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃស្បតចូលកាន់តំណែងនៅថ្ងៃសុក្រនេះកំពុងតែរៀបចំចុះហត្ថលេខាដើម្បីអនុវត្តគោលនយោបាយដែលលោកបានឃោសនាមុនពេលបោះឆ្នោតលើវិធានការបង្ក្រាបលើជនអន្តោប្រវេសន៍
នឹងការកសាងជាជាងតាមព្រំដែនជាមួយប្រទេសមិចសិចនិងលុបចោលគោលនយោបាយរបស់លោកអូបាម៉ាត្រាំជាប្រធានាធិបតីមកពីគណៈបកសាធារណរដ្ឋជាប់ឆ្នោតកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2016បន្តរំលាយពីលោកអូបាម៉ាមកពីគណៈបកប្រជាធិបតីគឺលោកបានចូលដល់រដ្ឋធានីវ៉ាស៊ីនតោនមុនមួយថ្ងៃនៃការសម្បត់ចូលកាន់តំណែង ចំនួនការលោកត្រាំបានថែមថាត្រាំមិនរងចាំនីតិវិធីក្នុងការអនុវត្តអំណាចនោះទេគឺពេលដែលលោកចូលកាន់តំណែងជាផ្លូវការហើយលោកនឹងចុះហត្ថលេខាដើម្បីអនុវត្តសកម្មភាពជាច្រើនដោយមិនដាក់ស្នើសុំសភាអនុម័តនោះឡើយចំនួនការលោកត្រាំលោកសៀនស្ប៉ៃសឺថ្លែងថាលោកត្រាំប្រាជ្ញាមិនមែនមួយថ្ងៃពីរថ្ងៃឬបីថ្ងៃនោះទេគឺមានការប្រាជ្ញារយៈពេលវែងឆ្ងាយដើម្បីទទួលបានការផ្លាស់ប្ដូរ ត្រាំមានគម្រោងទៅបំពេញទស្សនកិច្ចនៅការិយាល័យកណ្ដាលរបស់ទីភ្នាក់ងារចារកម្មកណ្ដាលរបស់អាមេរិកឬហៅ CIA នៅថ្ងៃសៅរ៍ស្អែកនេះនៅរដ្ឋវីគីនីប្រធានាធិបតីរូបនេះមានការមិនពេញចិត្តយ៉ាងខ្លាំងចំពោះក្រុមនេះហើយលោកនឹងសួរសំណួរពាក់ព័ន្ធចំពោះការចោទថារុស្ស៊ីលួចកែប្រែទិន្នន័យនៃការបោះឆ្នោតអាមេរិកដែលនាំឲ្យរុកលោកឈ្នះឆ្នោតទីប្រឹក្សាលោកត្រាំថ្លែងថាគោលនយោបាយ អនុវត្តជាងពីរយចំណុចនឹងដាក់ឲ្យលោកត្រាំពិនិត្យនិងចុះហត្ថលេខាក្នុងនោះមានការថែទាំសុខភាពការប្រែប្រួលអាកាសធាតុអន្តោប្រវេសន៍និងបញ្ហាមួយចំនួនទៀតប៉ុន្តែពួកគេមិនទាន់បញ្ជាក់ថាអ្វីខ្លះជាចំណុចអាទិភាពដែលត្រូវអនុវត្តដំបូងនោះឡើយព័ត៌មានអន្តរជាតិមួយទៀតពីប្រទេសវៀតណាមនគរបាលវៀតណាមបានបញ្ឈប់សកម្មភាពតវ៉ា នៅបានចូលរួមការពីម្សិលមិញក្នុងការរំលឹកពីការប៉ះទង្គិចគ្នារវាងចិននិងវៀតណាមលើចំនួនដែនកោះនៅសមុទ្រចិនខាងត្បូងកាលពី4ទសវត្សមុនវៀតណាមនិងចិនមានចំនួនដែនសមុទ្រអូសបន្លាយរយៈពេលវែងនៅសមុទ្រចិនខាងត្បូងដែលចិនអះអាងថាដែនចំនួននោះគឺជារបស់ខ្លួនទាំងអស់ចំណែកវៀតណាមនិងប្រទេសមួយចំនួនទៀតអះអាងថាជារបស់ពួកគេដែលតាមការប៉ាន់ស្មានរបស់អ្នកជំនាញ គឺថ្លៃដែលទទួលបានពីការដឹកជញ្ជូនឆ្លងកាត់ផ្លូវទឹកនៅកន្លែងមានចំនួននោះមានប្រមាណ5ត្រីលានក្នុងមួយឆ្នាំក្រុមអ្នកតវ៉ាបានធ្វើឡើងនៅទីក្រុងហាណូយកាលពីម្សិលមិញដែលធ្វើឡើងដោយសន្តិវិធីដើម្បីរំលឹកដល់កងទ័ពវៀតណាមដែលបានពលីត្រូវបានចិនសម្លាប់ក្នុងពេលប៉ះទង្គិចគ្នានៅឆ្នាំ1974ជាពេលដែលចិនចូលកាន់កាប់កោះប៉ារ៉ាសែលរហូតដល់ពេលបច្ចុប្បន្ន នេះបតាមទីភ្នាក់ងារសារព័ត៌មានរយទ័រនគរបាលបានចាប់ខ្លួនអ្នកតវ៉ាចំនួន21នាក់រុញឡើងរថយន្តបន្ទាប់ពីពួកគេតវ៉ាដោយមិនស្ដាប់ការព្រមានពីអាជ្ញាធរហើយបានធ្វើសកម្មភាពតវ៉ាដោយលើកបដាសរសេរថាបញ្ឈប់ចិនឈ្លានពានរដ្ឋាភិបាលនិងនគរបាលវៀតណាមមិនអធិប្បាយប្រាប់អ្នកសារព័ត៌មានពីការចាប់ខ្លួននេះទេចំណែកសារព័ត៌មានរដ្ឋនេះក៏មិនបានផ្សព្វផ្សាយដែរចំនួនរវាងចិន នឹងវៀតណាមគឺប្រទេសកុម្មុយនីសទាំងពីរនេះទូឡើងខ្លាំងជាថ្មីម្ដងទៀតនៅឆ្នាំ2014នៅពេលដែលចិនចាប់ផ្ដើមបូមប្រេងនៅតំបន់មានចំនួននោះហើយនាំឲ្យមានការតវ៉ាពេញប្រទេសវៀតណាមដែលមានហិង្សាដល់ជនជាតិចិនជាច្រើនពាន់នាក់ដែលរកស៊ីនៅវៀតណាមបែកខាងត្បូងវៀតណាមនិងចិនកាលពីសប្ដាហ៍មុនបានសន្យាគ្រប់គ្រងលើបញ្ហាប្រឈមទាំងនោះដើម្បីសន្តិភាពនៅដែនសមុទ្រចិនខាងត្បូង ដែលពួកគេសន្យានេះធ្វើឡើងនៅពេលដែលប្រធានគណៈបកកុម្មុយនីសវៀតណាមលោកវៀនភូត្រុងទៅបំពេញទស្សនកិច្ចនៅទីក្រុងប៉េកាំងចំណែកព័ត៌មានអន្តរជាតិចុងក្រោយការរញ្ជួយដីទំហំ 6.5 រិចទ័រនៅលើប្រទេសនៅប៉ែកខាងត្បូងនៃមហាសមុទ្រប៉ាស៊ីហ្វិកនៅកោះសូឡូមុនរញ្ជួយក្នុងជម្រៅ 33 គីឡូម៉ែត្រប៉ុន្តែអ្នកភូមិសាស្ត្រអាមេរិកអះអាងនៅព្រឹកថ្ងៃសុក្រនេះថាមិនមានសញ្ញាព្រមានពីការ កើតឡើងនៅរលកស៊ូណាមីនោះទេភ្លាមៗនោះនៅមិនទាន់មានរបាយការណ៍ពីការខូចខាតនៅឡើយចំណែកមជ្ឈមណ្ឌលឃ្លាំមើររលកស៊ូណាមីនៅកោះហាវ៉ៃបានបញ្ជាក់ថាមិនមានសញ្ញាគំរាមកំហែងកើតមានឡើងនៅរលកស៊ូណាមីនៅមហាសមុទ្រប៉ាស៊ីហ្វិកនោះទេលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD www.vodhotnews.com
បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព្រមមានពេលថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានខ្លីរៀងរាល់ម៉ោងនិងព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំបាទណាសុភីបរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា